សិក្សារកឃើញថាការផ្ដល់កម្ចីរបស់យុវសេដ្ឋកិច្ចទៅអាហ្វ្រិញកើនឡើងជាលើកដំបូងក្នុងរយៈពេល7ឆ្នាំប្រមិត្តទូរទស្សនិកជនការសិក្សាឯករាជ្យមួយបានបង្ហាញនៅថ្ងៃប្រហោះទី29ខែសីហានេះថាចិនបានអនុម័តប្រាក់កម្ចីដែលមានតម្លៃ 4.61 លានដុល្លារទៅកាន់ទ្វីបអាហ្វ្រិកកាលពីឆ្នាំមុនដែលជាការកើនឡើងប្រចាំឆ្នាំជាលើកដំបូងចាប់តាំងពីឆ្នាំ2016អាហ្វ្រិកទទួលបានប្រាក់កម្ចីជាង 10,000 លានដុល្លារក្នុងមួយឆ្នាំពីប្រទេសចិននៅចន្លោះឆ្នាំ2012ដល់ឆ្នាំ2018ក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដែលហៅកាត់ថា BOI របស់លោកប្រធានាធិបតីស៊ីជីនពីងប៉ុន្តែការផ្ដល់ប្រាក់កម្ចីបានធ្លាក់ចុះយ៉ាងគំហុកចាប់តាំងពីការចាប់ផ្ដើមនៃជំងឺរាតត្បាត COVID-19 ក្នុងឆ្នាំ2020យ៉ាងណាមិញការសិក្សាដោយមជ្ឈមណ្ឌលគោលនយោបាយអភិវឌ្ឍសកលរបស់សាកលវិទ្យាល័យ Boston បានរកឃើញថាតួលេខកាលពីឆ្នាំមុនដែលមានការកើនឡើងច្រើនជាង3ដងពីឆ្នាំ2022មជ្ឈមណ្ឌលសាកលវិទ្យាល័យដែលដំណើរការគម្រោងមូលដ្ឋានទិន្នន័យប្រាក់កម្ចីរបស់ចិនទៅកាន់ទ្វីបអាហ្វ្រិកបានលើកឡើងថារដ្ឋធានីប៉េកាំងហាក់ដូចជាកំពុងស្វែងរកកម្រិតលំនឹងនៃការផ្តល់ប្រាក់កម្ចីប្រកបដោយនិរន្តរភាពជាងមុននិងការពិសោធន៍ជាមួយនឹងយុទ្ធសាស្ត្រថ្មីប្រាក់កម្ចីដែលធំជាងគេកាលពីឆ្នាំមុនរួមមានប្រាក់កម្ចីជិត 1,000 លានដុល្លារពីធនាគារអភិវឌ្ឍន៍ចិនដោយប្រទេសនីហ្សេរីយ៉ាសម្រាប់ផ្លូវដែកពីទីក្រុងហ្គាដូណាទៅកាណូនិងប្រាក់កម្ចីចំនួន 956.61 លានដុល្លារដល់ធនាគារកណ្ដាលរបស់ប្រទេសអេស៊ីមចិនបានផ្ដល់កម្ចីទ្វេភាគីច្រើនបំផុតសម្រាប់ប្រទេសអាហ្វ្រិកជាច្រើនដូចជាអេត្យូពីក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះការសិក្សារបស់សាកលវិទ្យាល័យ Boston បានរកឃើញថាយុវសេដ្ឋកិច្ចនេះបានផ្ដល់ប្រាក់កម្ចីដល់ទ្វីបអាហ្វ្រិកចំនួន 182.28 លានដុល្លារនៅចន្លោះឆ្នាំ2000ដល់ឆ្នាំ2023ជាមួយនឹងហេរ៉ាញ់វត្ថុភាគច្រើននិងទៅផ្នែកធម្មពលការដឹកជញ្ជូននិងបច្ចេកវិទ្យាព័ត៌មាននិងទំនាក់ទំនងដែលហៅកាត់ថា ICT របស់ទ្វីបអាហ្វ្រិកទ្វីបអាហ្វ្រិកបានបង្ហាញពីភាពលេចធ្លោនៅក្នុងឆ្នាំដំបូងនៃគម្រោង BOI ខណៈដែលប្រទេសចិនបានស្វែងរកការបង្កើតឡើងវិញនៅផ្លូវសូត្របរាណនិងពង្រីកអធិបុលភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចតាមរយៈការជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសកលទោះជាយ៉ាងណាក៏ដោយប្រទេសចិនបានចាប់ផ្ដើមបិទចរន្តសាច់ប្រាក់នៅឆ្នាំ2019ដោយជំងឺរាតត្បាតសកល COVID-19 ដោយបន្សល់ទុកនៅគម្រោងមិនពេញលេញជាច្រើននៅជុំវិញតំបន់រួមទាំងផ្លូវរថភ្លើងទំនើបដែលមានបំណងភ្ជាប់ប្រទេសហ្គិនយ៉ាជាមួយប្រទេសជិតខាងរបស់ខ្លួនការកាត់បន្ថយប្រាក់កម្ចីគឺបណ្ដាលមកពីសម្ពាធក្នុងស្រុករបស់ប្រទេសចិនផ្ទាល់និងបន្ទុកបំណុលដែលកំពុងកើនឡើងក្នុងចំណោមប្រទេសអាហ្វ្រិកការសិក្សាដោយសាកលវិទ្យាល័យ Boston បានរកឃើញថាជាងពាក់កណ្ដាលនៃប្រាក់កម្ចីដែលបានសន្យាកាលពីឆ្នាំមុនឬ 2.59 លានដុល្លារគឺទៅឲ្យអ្នកផ្ដល់ប្រាក់កម្ចីក្នុងតំបន់និងថ្នាក់ជាតិដោយគូបញ្ជាក់អំពីយុទ្ធសាស្ត្រថ្មីរបស់រដ្ឋាភិបាលប៉េកាំងស្ថាប័ននេះបានឲ្យដឹងទៀតថាអ្នកផ្ដល់ប្រាក់កម្ចីរបស់ចិនផ្ដោតទៅលើស្ថាប័នហេរ៉ាញ់វត្ថុអាហ្វ្រិកទំនងជាតំណាងឲ្យយុទ្ធសាស្ត្រកាត់បន្ថយហានិភ័យដែលជៀសវាងការប្រឈមមុខនិងបញ្ហាប្រឈមបំណុលរបស់ប្រទេសអាហ្វ្រិកការសិក្សាបានរកឃើញថាកម្ចីជិត 1/10 នៃឆ្នាំ2023គឺសម្រាប់គម្រោងធម្មពលពន្លឺព្រះអាទិត្យនិងវិរិយអកេសនីចំនួន3ដែលបង្ហាញពីបំណងប្រាថ្នារបស់ប្រទេសចិនក្នុងការផ្លាស់ប្ដូរទៅជាការផ្ដល់មូលនិធិធម្មពលក៏កើតឡើងវិញជំនួសឲ្យរោងចក្រធម្មពលឈូងថ្មតែទោះជាយ៉ាងណានិន្នាការដែលអាចយល់បាននៅក្នុងតួលេខកាលពីឆ្នាំមុនមិនបានផ្ដល់នៅទិសដៅច្បាស់លាស់នៃការចូលរួមផ្នែកហិរញ្ញវត្ថុរបស់ប្រទេសចិនជាមួយទ្វីបនេះទេដោយសារតែស្ថាប័នរបស់ចិនក៏បានផ្ដល់ប្រាក់កម្ចីដល់ប្រទេសដែលមានសេដ្ឋកិច្ចរីកលូតលាស់ដូចជានីហ្សេរីយ៉ានិងអង់ហ្គោឡាជាដើម